ហើយបើថារ៉ូស៊ីវិញពូឃើញតែឌឺដងគេនិយាយពីគេអញ្ចេះគេអញ្ចោះជាពិសេសជាមួយពូសុខានិយាយពីឌឺដងគេអារោក្រោយគេមករោតាមគេឌឺដងគេរហូតហើយអើធម្មតាវាតារាសំដែងវាប្រកែអារឿងសំដែងអាប្រកែសេតប្រកែត្រាម៉ាតែគាត់ថាវាអត់មានគុណធម៌វាអាក្រក់ខ្លាំងណាស់សពដែលទៅបាត់ហើយសពដែលទៅស្លាប់ហើយយកសពមកទាញយកផលប្រយោជន៍បានទៀតវាអាក្រក់ខ្លាំងណាស់ពូនិយាយត្រង់ហ្នឹង ក្មេងមិនចូលទៅស្ដាប់ទៅចូលទៅស្ដាប់ពូសេតាស្ដាប់សំឡេងការដែលបងប្រុសអ៊ុនសុធីអតីត Fresi 2006គាត់ពីមុនគាត់អតីត Fresi ស្រីស្រស់ប្រុសស្អាត CTN គាត់និយាយ។